สุดท้ายในตอนนี้ขยมดูเสียบล็อกวิดีโอมันนี้ขยมในนอมระเบียบ install color ในขนมตัวสับได้ระบบลงแน่ชั่วโมงการทีไลฟ์รูปปีรูปเทียบธรรมดาแบบนี้ได้กี่รูปเทียบแบบนี้ដំបូងយើងចូលនៅក្នុង Apple Store ហើយយើងសរសេរពាក្យថា Lightroom CC Lightroom CC គឺរូបភាពបែបនេះយើងចុច download មក download ទៅហើយយើង download កម្មវិធីមួយទៀតឈ្មោះថា Dropbox គឺរូបភាពខាងក្រោមនេះយើងចុច download មកមួយទៀតមកដើម្បី share file យើងចូលនៅក្នុងកម្មវិធី Lightroom download ពីកម្មវិធីនេះហើយយើងអាចពីដំឡើងវាបានហើយមួយបន្ទាប់មកយើងចូលនៅក្នុង website របស់ខ្ញុំហើយយើងចុចលើរូបភាពមួយហ្នឹងទៅហើយយើងអូសចុះមកក្រោមយកពាក្យថា add to cart រួចហើយយើងបំពេញ Khmer របស់យើង country ដែលអ្នករស់នៅនេះគឺជា Khmer របស់ខ្ញុំបំពេញឲ្យអ្នកទាំងអស់គ្នាមើល country ហើយរួចហើយយើងចុចយកពាក្យ continue បន្ទាប់មកអ្វីដែលយើងស្នើសុំហ្នឹងគឺវា send ចូលនៅក្នុង Gmail របស់យើងចូលនៅក្នុង Gmail របស់យើងមកយើងយកពាក្យថា download មកហើយយើង open ជាមួយ server ហើយយើងចុចជាមួយ Dropbox នៅខាងឆ្វេង download នេះយើងចុចវាមកវា transfer automatic ចូលនៅក្នុង Dropbox របស់យើងយកពាក្យ enregister យើងបាន save វានៅក្នុង Dropbox ហើយរួចហើយយើងចូលនៅក្នុងកម្មវិធី Dropbox របស់យើងគឺចេញរូបបែបនេះបន្ទាប់មកយើងចុចលើរូបថតដែលយើងបាន save មិញមកចុចលើវាមួយមកហើយយើងចុចឲ្យ3ខាងលើនោះមកយើងយកពាក្យថា export រួចហើយយើងចុចលើកម្មវិធី Lightroom វា send automatic ចូលនៅក្នុងកម្មវិធី Lightroom របស់យើងបន្ទាប់មកខ្ញុំ select color នឹងបន្តិចខ្ញុំយកពាក្យថា color អូសចុះមកក្រោមមកយកពាក្យថា saturation ទម្លាក់វាបន្តិចមកឲ្យ color វារាងស្អាតរួចហើយយើង save file យើងចុចលើអា3ពីលើហ្នឹងមករួចហើយវាឲ្យយើង create the present យើងដាក់ឈ្មោះរបស់យើងមកខ្ញុំដាក់ឈ្មោះថា 2D color ខ្ញុំទៅសេពាក្យថា 2D color ហើយយើងចុច create លើវាទៅរួចជាការស្រេច color របស់យើងបាន save នៅក្នុងកម្មវិធី Lightroom រួចជាការស្រេចខ្ញុំសាកឲ្យគ្នាយើងមើលទាំងអស់គ្នាខ្ញុំ add រូបមួយដែលថ្មីមកយើងចុះក្រោមយកពាក្យថា present នេះខ្ញុំដាក់នៅក្នុង user present យើងចុចចូលក្នុងនឹងមកយើងឃើញ color ដែលយើងបាន save មិញហ្នឹងហើយឈ្មោះថា 2D color យើងចុចលើពាក្យថា 2D color មកគឺរូបភាព edit automatic គឺបែបនេះវាមានភាពងាយស្រួលមែនតើសម្រាប់អ្នកដែលចូលចិត្តថតរូបហើយ edit រូបបែប still តនសម័យគឺយើងអាចប្រើនៅក្នុងកម្មវិធីនេះបានហើយបើចង់ប្រើ color ដូចខ្ញុំបង្ហាញនេះអ្នកអាចធ្វើវាបានវាមិនពិបាកទេសម្រាប់អ្នកដែលចង់ធ្វើហើយក៏មិនស្រួលដែរសម្រាប់អ្នកដែលមិនចង់ធ្វើគឺមានតែប៉ុណ្្នឹងហើយអានេះខ្ញុំ save ចូលនៅក្នុង camera roll ឲ្យអ្នកទាំងអស់គ្នាមើលboom រូបថតរបស់យើងបានធ្វើហើយខ្ញុំបាន save វាចូលនៅក្នុង album នៅក្នុង camera roll របស់យើងបើសិនជាអ្នកចង់បាន color ដែលខ្ញុំបង្ហាញនេះយើងអាចសាកទាំងអស់គ្នាបានហើយអរគុណសម្រាប់មើលវីដេអូមួយនេះបើសិនជាអ្នកចូលចិត្តសូមចុច like and share វីដេអូនេះផងហើយកុំភ្លេចចុច subscribe នៅលើ YouTube channel របស់ខ្ញុំដើម្បីមើលវីដេអូបន្តទៀតអូខេបាយបាយក៏ដឹងថានៅឆ្ងាយណាស់